បងប្អូនដែលធ្លាប់តែធ្វើឡាបសាច់គោសាច់ជ្រូកសាច់មាន់ណាអាចសាកមកឡាបពុះគោម្ដងធានាថារសជាតិរបស់គេនឹងគឺមកដិតឆ្ងាញ់ហ្មងហើយក្នុងវីដេអូហ្នឹងគឺយើងអាចធ្វើបានពីរបែបអាចធ្វើជាភ្លាវពុះគោក៏បានឬក៏ឡាបពុះគោក៏បានដែរហើយមុខម្ហូបហ្នឹងយើងអាចធ្វើជាម្ហូបសម្រាប់ញ៉ាំបាយក៏បានឬក៏ប្រើជាគ្រឿងក្លែមមកកាន់តែពិសេសថែមទៀតដំបូងគេគឺយើងចាប់ផ្ដើមពីការដាក់ដាំទឹកដើម្បីស្ងោរពុះគោចំពោះទឹកហ្នឹងយើងដាក់ឲ្យរាងច្រើនបន្តិចមកហើយសម្រាប់ពុះគោនេះគឺខ្ញុំទិញគេមកចំនួន7ខាំយើងស្រោះទឹកក្តៅស្រោចអីហើយច្បាច់ជាមួយអំបិលកោសវាឲ្យសស្អាតអញ្ចឹងសិនមកពេលដែលយើងធ្វើវាស្អាតអញ្ចឹងមកពេលយើងយកទៅស្ងោរទៅគឺវាអត់មានធុំក្លិនគោធុំក្លិនស្អុយអីទេបងប្អូនហើយបន្ទាប់ពីទឹករបស់យើងបានពុះហើយយើងដាក់គល់ស្លឹកគ្រៃរំដេងហើយនិងស្លឹកក្រូចដើម្បីកាត់ក្លិនពុះគោនឹងអញ្ចឹងណាហើយបន្ទាប់មកចាំយើងចាប់ពុះគោយើងទាំងប្រមាណមុខនឹងដាក់ចូលទាំងអស់មកហើយចាំបន្ថែមអំបិលមួយស្លាបព្រាកាហ្វេទៀតដើម្បីឲ្យវាមានរសជាតិនឹងរាងប្រៃឡែមកំឡុងពេលដែលយើងដាក់ស្ងោរពុះគោចោលនឹងយើងមកធ្វើគ្រឿងផ្សេងទៀតមកព្រោះអីពុះគោគឺស្ងោរយូរដែរបងប្អូនខ្ទឹមបារាំងខ្ញុំប្រើមកចំហៀងហើយយើងហាន់វាជាប្រទេសស្ដើងហើយបន្ទាប់មកយើងមានជាសណ្តែកគួរបន្តិចយើងដំវាឲ្យរាងបែកហើយខ្ញុំហាន់វាជាកង់ខ្លីៗអញ្ចឹងបន្ទាប់មកគឺយើងមានជាខ្ទឹមស 4-5 កពឹសហើយខ្ទឹមក្រហមនឹង 7-8 កពឹសទាំងខ្ទឹមសទាំងខ្ទឹមក្រហមនឹងគឺខ្ញុំហាន់ជាប្រទេសស្ដើងឬក៏បងប្អូនចង់ច្រាំដាក់ហ្មងក៏បានដែរគឺបានដូចគ្នាអញ្ចឹងណាហើយបន្ទាប់មកទៀតនឹងគឺយើងមានជាស្លឹកក្រូចសើច 7-8 ស្លឹកយើងហាន់វាជាតែសាច់ឆ្មាអញ្ចឹងមកព្រោះអីស្លឹកក្រូចសើចនឹងគឺយើងដាក់ញ៉ាំដែរបងប្អូនហើយចំពោះម្ទេសវិញបងប្អូនដាក់តិចច្រើនតាមចំណង់ចំណូលចិត្តហើយចំពោះម្ទេសនឹងគឺមានពីរប្រភេទដែរបងប្អូនមានជាម្ទេសដៃនាងហើយនឹងមានម្ទេសហុយមួយមុខទៀតហើយចុងក្រោយគេនឹងគឺយើងមានជារំដេងយើងប្រើម្ដុំប្រហែលជាប៉ុនមេដៃហាន់វាជាប្រទេសស្ដើងអញ្ចឹងហើយគឺយកវាទៅបុកយើងបុកអញ្ចឹងទៅបានម៉ត់ល្អបើសិនជាយើងហាន់វាដុំតូចមិនក៏អត់បានម៉ត់ល្អដែរបងប្អូនយើងញ៉ាំទៅវាអាចនឹងរាងស្កាតអញ្ចឹងណាហើយសម្រាប់បងប្អូនដែលចង់ធ្វើជាលក្ខណៈឡាបគឺត្រូវតែមានកលីងប៉ុន្តែបើសិនជាបងប្អូនណាចង់ធ្វើភ្លាមមិនដាក់ក៏បានដែរហើយឥឡូវយើងមកលាយគ្រឿងយកហ្មងទឹកប្រហុកនេះគឺទឹកប្រហុកខ្ញុំធ្វើខ្លួនឯងបងប្អូនខ្ញុំដាក់វាមកកូនវែកទឹកត្រីកន្លះវែកហើយបន្ទាប់មកយើងច្បាយក្រូចឆ្មារាងច្រើនបន្តិចមកហើយខ្ញុំបន្ថែមជាមួយនឹងប៊ីចេង1ស្លាបព្រាកាហ្វេហើយនឹងស្ករនឹងចំនួន1ស្លាបព្រាបាយបន្ទាប់ពីយើងដាក់គ្រឿងក្រៅទាំងអស់នឹងចូលរួចរាល់អស់ហើយយើងកូរច្បល់គ្រឿងនឹងឲ្យរលាយសព្វល្អសិនមកចាំភ្លក់មើលបងប្អូនអាចថែមថយគ្រឿងបានតាមចំណង់ចំណូលចិត្តប៉ុន្តែចំពោះខ្ញុំគឺមិនល្មមបងប្អូនអត់មានស្ទើរអីទេហើយបន្ទាប់មកយើងដាក់រំដេងម្ទេសហុយហើយនឹងគ្រឿងទាំងប្រមាណមុខនឹងមានជាខ្ទឹមសខ្ទឹមក្រហមស្លឹកក្រូចសើចដែលយើងបានហាន់ហើយស្រាប់នឹងដាក់វាបញ្ចូលហើយកូរច្បល់វាឲ្យចូលជាតិល្អមកហើយឥឡូវយើងងាកមកមើលពុះគោរបស់យើងម្ដងពុះគោនេះខ្ញុំស្ងោររៀងយូរដែរបងប្អូនគឺឡើងរៀងទឹកអស់ហ្មងគឺខ្ញុំស្ងោរនឹងចូលខ្ទង់1ម៉ោងជាងដែរហើយក្នុងនឹងគឺខ្ញុំមានបន្ថែមស្រាចិនណាបងប្អូនដើម្បីឲ្យវាកាត់ក្លិនហើយមួយទៀតគឺវាផុយល្អផងអញ្ចឹងហើយបងប្អូនណាដែលមានស្រាចិនណាយើងដាក់វាមកច្រូចទៅគឺយើងស្ងោរលឿនណាមួយវាជួយកាត់ក្លិនបានល្អទៀតអញ្ចឹងណាតែបើសិនជាបងប្អូនអត់មានទេក៏អត់អីដែរហើយបន្ទាប់ពីយើងហាន់ពុះគោរបស់យើងជាតសៃរៀងឆ្មាហើយយើងដាក់វាចូលជាមួយនឹងគ្រឿងដែលយើងបានលាយហើយស្រាប់នឹងកូរច្បល់វារៀងយូរបន្តិចមកណាបងប្អូនខ្ញុំកូរច្បល់វាប្រហែលជា 3-4 នាទីមើលតែវាចូលជាតិល្មមហើយបងប្អូនអាចភ្លក់មើលម្ដងទៀតបានប៉ុន្តែអត់អីទេបងប្អូនរសជាតិរបស់វានឹងគឺមកល្មមឆ្ងាញ់ហើយបន្ទាប់មកចាំយើងដាក់បន្លែចូលមានដូចជាខ្ទឹមបារាំងហើយនិងសណ្តែកគួរដែលយើងបានហាន់ហើយស្រាប់នឹងច្បល់វាមកផ្លែតបានហើយបងប្អូនកុំឲ្យបន្លែរបស់យើងនឹងទន់ខ្លាំងពេកអញ្ចឹងណាហើយបន្ទាប់មកបាទខ្ញុំបន្ថែមអង្ករលីងហើយបញ្ជាក់បងប្អូនបន្តិចបើសិនជាបងប្អូនណាចង់ញ៉ាំជាលក្ខណៈភ្លាយើងមិនបាច់ចំដាក់អង្ករលីងទេរសជាតិរបស់វានឹងគឺឆ្ងាញ់ម្យ៉ាងម្នាក់បងប្អូនពេលដែលខ្ញុំភ្លក់មើលមុនពេលដាក់អង្ករលីងនឹងឆ្ងាញ់ម្យ៉ាងក្រោយពេលដែលយើងដាក់អង្ករលីងនឹងវាឆ្ងាញ់មួយបែបទៀតអញ្ចឹងណាអញ្ចឹងហើយបងប្អូនអាចសេរីមើលបានតាមចំណង់ចំណូលចិត្តប៉ុន្តែធ្វើម៉េចពុះគោរបស់យើងគឺធ្វើឲ្យបានផុយហ្មងបងប្អូនបើសិនជាវាអត់ផុយទេគឺរៀងពិបាកញ៉ាំបន្តិចហើយមួយទៀតចំពោះការសម្អាតហ្នឹងគឺត្រូវឲ្យបានស្អាតល្អមែនតើយើងច្បាច់អំបិលវាពីប៊ិចទឹកស្រោះទឹកក្តៅហើយកោសវាឲ្យបានសស្អាតអញ្ចឹងមកបានវាអត់មានក្លិនតែកាលណាមានក្លិនមានអីអញ្ចឹងទៅយើងរៀងពិបាកញ៉ាំដែរហើយសម្រាប់រសជាតិរបស់ឡាបពុះគោនេះគឺខ្ញុំយករៀងដិតបន្តិចចាបងប្អូនគឺជូរប្រៃផ្អែមហើយចុងក្រោយគេហ្នឹងគឺរសជាតិហឹរយើងយកវារៀងដិតបន្តិចមកហ្នឹងហើយបងប្អូននេះគឺឡាបពុះគោគឺខ្ញុំបានធ្វើរួចរាល់ហើយហើយឥឡូវខ្ញុំមកភ្លក់បន្តិចដើម្បីប្រាប់បងប្អូនថារសជាតិរបស់គេនេះយ៉ាងណាដែរអញ្ចឹងណាប៉ុន្តែមើលទៅរូបរាងគឺតំណមែនតើបងប្អូនហើយសម្រាប់បងប្អូនដែលចូលចិត្តលក្ខណៈភ្លាវិញយើងមិនបាច់ដាក់អង្ករលីងទេនិយាយទៅពីរនឹងវាស្តៀងគ្នាអញ្ចឹងណាឡាបដាក់អង្ករលីងហើយបើថាភ្លាមិនដាក់អង្ករលីងទេតាមដែលបងប្អូនចូលចិត្តហើយមុនពេលដែលខ្ញុំដាក់អង្ករលីងហ្នឹងខ្ញុំក៏បានភ្លក់ដែរបងប្អូនគឺវាឆ្ងាញ់មួយបែបម្នាក់អញ្ចឹងណាមុនពេលដាក់អង្ករលីងឆ្ងាញ់មួយយ៉ាងទៅដល់ពេលយើងថែមអង្ករលីងវាមានក្លិនឈ្ងុយអង្ករលីងថែមទៀតអញ្ចឹងណាអញ្ចឹងហើយគឺមួយយ៉ាងម្នាក់ភ្លាក៏ឆ្ងាញ់ឡាបក៏ឆ្ងាញ់រ
រសជាតិគឺមកឆ្ងាញ់មកបងប្អូនជូរប្រៃផ្អែមហឹរគឺមកត្រូវហ្មងណាហើយពូករបស់យើងនេះក៏ស្ងោរបានផុយល្អទៀតម្យ៉ាងទៀតគឺវាអត់មានក្លិនសោះមកបងប្អូនចឹងដាក់គល់ស្លឹកគ្រៃរំដេងស្លឹកក្រូចទៅវាជួយកាត់ក្លិនហើយក្នុងហ្នឹងគឺខ្ញុំបន្ថែមស្រាចិនទៀតណាបងប្អូនពេលដែលយើងដាក់ស្រាចិនចូលទៅក្លិនទាំងអស់គឺអស់ហើយលេងបងប្អូនមិនថាយើងស្ងោរស្បែកជ្រូកស្ងោរពោះគោពោះជ្រូកអីទេបើសិនជាបងប្អូនមានស្រាចិនថែមវាមកច្រូចទៅធានាថាអត់មានក្លិនហើយគឺឆាប់ផុយខ្លាំងមែនតើវាផុយលឿនជាងយើងស្ងោរធម្មតាអត់ដាក់ស្រាចិនក្នុងហ្នឹងអញ្ចឹងណាហើយសម្រាប់វីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរបើសិនជាបងប្អូនមានជាមតិយោបល់ឬក៏ចម្ងល់អីអាច comment បានណាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗ